ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាត្រេកអរណាស់លោកយាយអាយុ 75ឆ្នាំកើតជំងឺកូវីដ-19 នៅខេត្តកំពង់ធំពេលនេះបានជាសះស្បើយហើយចានៅថ្ងៃទី 27ខែមិនិនាឆ្នាំ2006បើយោងតាមគណនីវេសប៊ុកអនុគណៈកម្មការស្រាវជ្រាវជំងឺកូវីដ-19បានឲ្យដឹងថាលោកយាយអាយុ 73ឆ្នាំមកពីភូមិកុកីអណ្ដែតឃុំត្រៀលស្រុកតាំងគោកខេត្តកំពង់ធំបានជាសះស្បើយពីជំងឺកូវីដ-19នៅក្នុងគណនីវេសប៊ុកខាងលើបានឲ្យដឹងថាសូមអបអរសាទរ លោកយាយអាយុ 75ឆ្នាំមកពីភូមិកុកីអណ្ដែតឃុំត្រៀលស្រុកតាំងគោកខេត្តកំពង់ធំបានជាសះស្បើយពីជំងឺកូវីដ-19នឹងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យខេត្តកំពង់ធំនៅថ្ងៃនេះហើយបន្តទៅធ្វើចាក់តិល័យសាក់ 14 ថ្ងៃទៀតនៅស្រុកកំណើតលោកយាយ សូមអរគុណដល់លោកប្រធានមន្ទីរសុខាភិបាលថ្នាក់ដឹកនាំមន្ទីរពេទ្យខេត្តក្រុមអអធិនិងក្រុមជួរមុខនៃមន្ទីរពេទ្យខេត្តដែលបានយកចិត្តទុកដាក់រួបរមកម្លាំងគ្នាបញ្ចប់ព្រឹត្តិការណ៍សហគមន៍ 20កុម្ភៈឲ្យបានឆាប់បំផុតជាមួយគ្នានោះផងដែរមហាជនជាច្រើនបានសម្ដែងការអរគុណ យ៉ាងក្រៃលែងចំពោះការយកចិត្តទុកដាក់របស់លោកប្រធានមន្ទីរសុខាភិបាលថ្នាក់ដឹកនាំមន្ទីរពេទ្យខេត្តក្រុមអអធិនិងក្រុមជួរមុខនៃមន្ទីរពេទ្យខេត្តសូមជូនពរឲ្យក្រុមគ្រូពេទ្យមានសុខភាពល្អទាំងអស់គ្នាចា៎ចា៎ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀ